សោខ្លាំងណាស់ឪពុកជាប់គុកទុកឲ្យប្រពន្ធទើបតែសម្រាលកូនចិញ្ចឹមបីបាច់កូនតូចៗទាំង3ដោយក្តីវេទនានេះដោយសារតែស្រាដែលធ្វើឲ្យបរោះម្នាក់ខ្លាយជាអ្នកទោសរឿងខាងលើនេះបានកើតឡើងកាលពីវេលាម៉ោង 7:50 នាទីយប់ថ្ងៃទី21ខែវិច្ឆិកាឆ្នាំ2021ស្ថិតនៅចំណុចភូមិតាស៊ូឃុំត្រពាំងសាបស្រុកបាទីខេត្តតាកែវដោយសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះតេណុបហៅពុយអាយុ37ឆ្នាំតាមពាក្យបណ្ដឹងរបស់ជនរងគ្រោះឈ្មោះខឹមសួនភេទស្រីអាយុ77ឆ្នាំមុខរបរកសិករស្នាក់នៅចំណុចកើតហេតុខាងលើករណីខាងលើនេះសមត្ថកិច្ចបានឃាត់ខ្លួនជនសង្ស័យដោយចោទប្រកាន់ថាបានធ្វើសកម្មភាពប្រើអំពើហិង្សានិងបានយកកាំបិតកាប់ដងគំរាមថានឹងសម្លាប់មកលើជនរងគ្រោះហើយសមត្ថកិច្ចបានកសាងសំណុំរឿងនិងបញ្ជូនខ្លួនទៅកាន់សាលាដំបងខេត្តតាកែវបច្ចុប្បន្នចៅក្រមស៊ើបសួរបានសម្រេចឃុំខ្លួនជនល្មើសខាងលើនៅពន្ធនាគារខេត្តតាកែវអ្វីដែលគួរឲ្យសោកស្ដាយនោះគឺជាកំហុសឪពុកជនល្មើសដែលផឹកស្រាស្រវឹងលែងដឹងខុសត្រូវទីបំផុតអ្នកដែលរងទុក្ខវេទនាគឺស្ត្រីជាប្រពន្ធក្រោយពេលប្តីជប់ពន្ធនាគារបានសម្រាលកូនដោយជួបការលំបាកខ្វះខាតគ្រប់បែបយ៉ាងនិងមានកូនតូចៗចំនួន3នាក់ទៀតនៅក្នុងបន្ទប់កំពុងតែស្រែកដង្ហើយរកសប្បុរសជនឲ្យជួយតាមរយៈលេខទូរស័ព្ទ071 61 407បើសប្បុរសជនណាចង់ជួយទៅលើក្រុមគ្រួសាររបស់គាត់អាចទំនាក់ទំនងទៅលើលេខទូរស័ព្ទនៅខាងលើមួយខ្សែនេះបានបាទសូមអរគុណ